nhung nốt ban khô cái sắc áo tròn đến thì sẽ tẹt thân từ nâng ca từ miền ca xa chiều từ khu cà phê là lại còn mình sẽ tới rồi khu cà phê dương của trình lòng trộn kia dùng làm một cái sự chắc là phải nói trong ấp trong bên đường mà sao biết không đó nó mơ khơi những người nói ở bên đi ca nó có cái chính sách ca là vui khu này viên viên phải chọn chồng Pui luôn anh dương phơ bạn đó ngày đấy phơ tới tên là phó về ở sự ban cấp bùa và đây bây dương vô bọc sau tây trực khai như đi Việt Nam vẹn quan cà phê Robusta đó có thơ ban trai này có sai chiêu du hay dương ai sắc xa vì Việt Nam cả này nắng dương màu bằng rịch cả thơ pui nó sụp dương tới hay dương bật xòm về bà đá tới vì ai đang tha tên là phó mình chạy Việt Nam thì tên là phó nơi Campuchia dương á hay cà phê để nơi sụp mai dương về miền Robusta thùng còn đây Arabica khi nào đâm bán này cả lo có miềnที่นี่យើងទៅយកពូជពីឡាវមកធ្វើនៅយើងទៅបានទិន្នផលដែរប៉ុន្តែយើងត្រូវការប្រសុទ្ធវាត្រូវការស្រាវជ្រាវបន្តទៀតដើម្បីឲ្យពូជហ្នឹងរក្សាបាននូវគុណភាពសម្រាប់រសជាតិកាហ្វេហើយនិងបរិមាណនៃការផលិតហ្នឹងហ្នឹងយើងមើលឃើញថាតម្រូវការកាហ្វេយើងច្រើនតែយើងអាចต้องបានតិចតិចអញ្ចឹងប៉ុន្តែសម្រាប់ដំណាំកាហ្វេមិនទាន់ជាដំណាំយុទ្ធសាស្ត្រឡើយទេអារម្មណ៍ថាវាអាចនឹងក្លាយជាដំណាំយុទ្ធសាស្ត្រនេះតែអនាគតសម្រាប់កម្ពុជាយើងយកវាមកដាក់ធ្វើជាលក្ខណៈទូទ្រីធំដូចកម្មទីស្រូវដូចអីខ្ញុំឃើញថារាល់ថ្ងៃចំនួនបរិមាណកាហ្វេផលិតនៅស្រុកយើងវាតិចមែនខ្ញុំមើលប្រហែលជា1000តោនក្នុងមួយឆ្នាំអញ្ចឹងណាប៉ុន្តែយើងត្រូវការដល់ទៅ10000តោនអញ្ចឹងយើងផ្នែកការនាំចូលច្រើនអញ្ចឹងទេខ្ញុំគិតថាវាអាចយើងរុញជាគោលនយោបាយវិញឥឡូវខ្ញុំកំពុងតែសិក្សាស្រាវជ្រាវដែរហើយនឹងអាចនិយាយជាមួយក្រសួងកសិកម្មថារុញវិស័យកាហ្វេនឹងយ៉ាងម៉េចព្រោះកាហ្វេវាបរិមាណប្រើប្រាស់ទោះបី10000តោនយើងគិតទៅតិចទេបើប្រៀបធៀបនឹងស្រូវដែលមានតែយើងរងថ្ងៃយើងផលិតដល់ទៅ10លានតោនជាងក៏ប៉ុន្តែកាហ្វេវាបានថ្លៃជាងអញ្ចឹងបើសិនជាយើងគិតថាកាហ្វេ10000តោនហើយ1តោនតែ$10000យើងគុណទៅឃើញបាន100លានអញ្ចឹងជាគិតជាទំហំសេដ្ឋកិច្ចធំគួរសមបាទហើយដោយសារវាត្រូវការផ្ទៃដី1ហិកតាបានជាប្រហែលជា2តោនអញ្ចឹងបើយើងត្រូវការ10000តោនយើងត្រូវការដីខ្ទង់ប្រហែល5000ហិកតាទេយើងអាចរកបាននៅមណ្ឌលគិរីដីមានសល់ច្រើនណាស់សម្រាប់ការដាំកាហ្វេហ្នឹងយើងចង់ឲ្យការដាំកាហ្វេដំណាំកាហ្វេច្រើនតែបញ្ហាដែលយើងមើលឃើញអាដាមក៏មានប្រសាសន៍មុនដែរតែតឹងទៅនឹងតម្លៃជីតែតឹងទៅនឹងការផ្ដល់កម្ចីអីជាដើមឃើញថាអាដាមមានខមមិននៃបន្ថែមទេសម្រាប់រឿងជីកសិកម្មក៏ដូចជារឿងហេដ្ឋារចនាសម្ព័ន្ធនេះដើម្បីសម្រួលទៅដល់អ្នកដែលគាត់ចង់ចាប់ដើមតាមកាហ្វេឲ្យអាចដើរទៅមុខបានបញ្ហាជីនេះជីនៅស្រុកយើងជាទូទៅយើងឮគាត់ថាកសិករថាវាថ្លៃក៏ប៉ុន្តែខ្ញុំកំពុងសិក្សាដែរថាតើអាចក្រុមហ៊ុនទាំងអស់ខ្ញុំបានជួបខ្លះហើយអាចហៅក្រុមហ៊ុនទាំងអស់មកសហការគ្នាហើយនឹងពិភាក្សាមួយក្រសួងកសិកម្មទៀតដើម្បីជំរុញការធ្វើរួមគ្នាតែយើងធ្វើរួមគ្នាទំហំធំអាចធ្លាក់ចុះតម្លៃជីហ្នឹងហើយអញ្ចឹងរឿងជីហ្នឹងរឿងតម្លៃរឿងមួយយើងកំពុងតែធ្វើប៉ុន្តែរឿងទី2គឺយើងអត់ទាន់មានបទពិសោធន៍ជីសម្រាប់កាហ្វេទេយើងមានបទពិសោធន៍ខ្លាំងជីប្រើប្រាស់សម្រាប់ស្រូវហើយនឹងដំណាំមួយចំនួនទៀតដូចជាបន្លែឬក៏ស្វាយអីដែលមានទ្រង់ទ្រាយធំហើយប៉ុន្តែកាហ្វេនៅឡើយទេអញ្ចឹងបានការសិក្សាស្រាវជ្រាវបន្ថែមទៀតជីរបៀបម៉េចដែលយើងប្រើសម្រាប់កាហ្វេឲ្យមានប្រសិទ្ធភាពហ្នឹងគឺយើងកំពុងតែជំរុញក្រុមយើងនេះឲ្យសិក្សាស្រាវជ្រាវបន្ថែមទៀតចុះផ្នែកកម្ចីពាក់ព័ន្ធvớiធនាគារឬក៏មីក្រូហិរញ្ញវត្ថុជួយរុញគាត់យ៉ាងម៉េចឲ្យសម្រួលដល់អ្នកដែលគាត់មានតម្រូវការកម្ចីដូចមិញយើងបានជជែកនេះជាមួយ AMK គឺគាត់បង្ហាញថាគាត់មានកម្ចីដែលជួនកាលមិនចាំបាច់ទៅដាក់ប្លង់ដីទេគឺគាត់មានវិធីសាស្ត្រគាត់ផ្សេងទៀតគាត់ប្រើវិធីរបស់គាត់ដោយមិនចាំបាច់ប្រើប្លង់ដីជាដាក់ជាទ្រព្យបញ្ចាំអញ្ចឹងខ្ញុំថាទុកជូនគាត់សិក្សាបន្ថែមទៀតក៏ប៉ុន្តែខ្ញុំជឿថាបញ្ហាដែលប្រជាជនយើងកសិករយើងលើកកន្លងមកគឺបញ្ហាថាអត្រាការប្រាក់ថ្លៃក៏ប៉ុន្តែការអង្កេតរបស់ខ្ញុំគឺឃើញថាអត្រាការប្រាក់បានចុះថោកច្រើនហើយនៅកម្ពុជាយើងនៅបច្ចុប្បន្ននេះទៀតដោយសារការគ្រប់គ្រងពីធនាគារដែលគ្រប់គ្រងឲ្យរដ្ឋណាការប្រាក់ខ្ញុំឃើញនៅក្នុងរង្វង់5ទៅ7 8%ក្នុងមួយឆ្នាំហើយដែលតម្លៃការប្រាក់ប៉ុណ្ណេះគឺប្រកួតប្រជែងជាមួយគេបានហើយខ្ញុំថ្ងៃមុនខ្ញុំឆែកមើលនៅអាមេរិកកម្ចីសម្រាប់កសិកម្មការប្រាក់ក្នុងរង្វង់5ទៅ6%ដែរហ្នឹងបាទលើកដៃនៅបារាំងខ្ញុំឃើញក្នុងរង្វង់2%ហ
ហើយសម្រាប់កម្ពុជាយើងចុះពី 10% ជាងមកនៅក្នុងរង្វង់ 7% នេះគឺខ្ញុំថាគួរសមហើយសង្ឃឹមថាអាចនឹងមានមធ្យោបាយបញ្ចុះទៀតជាងនឹងទៀតនៅពេលខាងមុខចាំមើលតាមស្ថានភាពជាក់ស្ដែងប៉ុន្តែសម្រាប់ខ្ញុំមិនជាអាក្រក់ពេកទេអត្រាការប្រាក់ប៉ុណ្ណឹងចាសូមជំនួយខ្ញុំអាដាមមិនមានប្រសាសន៍ថាសមាជិករបស់សមាគមនៅមានកម្រិតកម្លាំងទេសម្រាប់អាដាមមានប្រធានកិត្តិយសរបស់សមាគមប្រទេសកម្ពុជាអាដាមមានការលើកទឹកចិត្តបែបណាដែរឲ្យអ្នកដែលពាក់ព័ន្ធក្នុងវិស័យនេះចូលរួមចងក្រងគ្នាដើម្បីរុញឲ្យសមាគមនេះដើរទៅខ្ញុំមើលក្នុងទិន្នន័យដែលខ្ញុំមានគឺក្នុងសមាគមនោះមាន28ក្រុមថា28នាក់ប៉ុន្តែម្នាក់តំណាងឲ្យក្រុមនីមួយៗខ្ញុំចង់ឲ្យចំនួននេះកើនឡើងទី1គឺដើម្បីរុញការផលិតកាហ្វេហើយនឹងទីផ្សារពួកគាត់ជាសមាជិកនេះគឺមានទីផ្សាររបស់គាត់ឲ្យស្រេចហើយអញ្ចឹងកាហ្វេដែលផលិតមកដោយកសិករគឺមានទីផ្សារឲ្យស្រេចហើយបើសិនជាចំនួននេះធំមានន័យថាយើងគ្រប់គ្រងទីផ្សារនឹងបានប្រសើរអញ្ចឹងទោះបីជាយើងត្រូវថាមានការខ្វះខាតយើងត្រូវចរចាទិញពីខាងក្រៅក៏យើងមានកម្លាំងនឹងចរចាជាមួយគេដើម្បីបានតម្លៃល្អឬក៏គុណភាពល្អដែរបាទអរគុណច្រើន